បាទជម្រាបសួរពុកម៉ែបងប្អូន25ខេត្តក្រុងបាទម៉ូតថ្មីទៀតហើយបាទសម្រាប់ឆ្នាំ2024និងជារដូវភ្ជុំបិណ្ឌនេះគឺជាម៉ូតឡតបាទឡតសម្រាប់ដាក់ថ្មីឪពុកម្ដាយបាទដាក់របស់អីដែលពុកម៉ែបងប្អូនថាជារបស់ស័ក្តិសិទ្ធិវត្ថុស័ក្តិសិទ្ធិមានសរីរាង្គអញ្ចឹងណាបងៗបាទនេះគឺជាប្រាក់អ៊ីតាលី 18K ដែលកំពុងពេញនិយមមែនតើពុកម៉ែបងប្អូនបាទលឺចាងដោយប្លាទីនសអញ្ចឹងហើយពុកម៉ែបងប្អូននៅក្នុង TikTok តែងតែសួរជាងតើប្រើនឹងខ្មៅអត់ច្រេះអត់ល្មមអត់បាទអានឹងគឺទៅលើបាទភាគច្រើនគឺខ្ញុំជម្រាបតែងតែជម្រាបពុកម៉ែបងប្អូននៅក្នុងរាល់វីដេអូគឺលឺសាច់ពុកម៉ែបងប្អូនបាទគឺសាច់ពុកម៉ែបងប្អូនខ្លះទួផ្លាទីនតាំងតកាលាក៏នៅតែពាក់ទៅខ្មៅដែរពុកម៉ែបងប្អូនបាទអញ្ចឹងម៉ូតនេះគឺម៉ូតពិសេសមែនតើសម្រាប់ប្រាក់អ៊ីតាលី 18K បាទយើងអាចធ្វើជាប្រងើបបាត់បាយបានបាទងាយស្រួលផងម៉ែបងប្អូនបាទអញ្ចឹងបងបងដែលគាត់ចង់លេងម៉ូតបាទជាប្រភេទប្រាក់អ៊ីតាលីដែលធូរថ្លៃបាទដែលកំពុងតែមាសបាទឥឡូវឡើងថ្លៃមែនតើបាទឡើងដល់300ជាងឯងមួយជីបាទមួយជីចិត្ត300ហើយអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ចង់បាទចង់យកមានរបស់ដែរប៉ុន្តែឃើញមាសឡើងថ្លៃអត់ហ៊ានអញ្ចឹងពុកម៉ែបងប្អូនអាចគិតពិចារណាមកប្រាក់អ៊ីតាលី 18K វិញពុកម៉ែបងប្អូនណាបាទភ្លឺស្អាតចាំងស្អាតប្រើគឺគុណភាពគឺចូលបាទគ្រប់កម្មវិធីលំដាប់អភិជនអីក៏ពុកម៉ែបងប្អូនពាក់ចូលបានដែរបាទហើយអរគុណសម្រាប់ការជួយ like share page ថ្មីបងបងបាទជាបាទជឿនចម្លាក់ប្រមាណនេះក៏សូមអរគុណសម្រាប់ការជួយ like share page ថ្មីបាទនិងប្រព័ន្ធ TikTok បាទអញ្ចឹងពុកម៉ែបងប្អូនក៏អាចតាក់ទងលេខខ្ញុំបាទផ្ទាល់លេខ0998677778រីឯប្រព័ន្ធ Smart 0818677778អញ្ចឹងរាល់ការកលការយកមកស្រោបតាមពិតជាអីគឺយើងនៅ free ឆ្លាក់ដដែលរីករាយរដូវភ្ជុំបិណ្ឌចិត្តមកដល់ហើយពុកម៉ែបងប្អូនទូទាំងឡើងពុកម៉ែបងប្អូនណាបាទខ្ញុំមកជាចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ